សួស្តីបងប្អូនទាំងអស់គ្នាពាក់ព័ន្ធនឹងឈុតសាប៊ូលាងចាននេះមានបងប្អូនយើងមួយចំនួនគាត់បានសួរថានៅពេលដែលយើងធ្វើសាប៊ូហើយតើយើងវាស់ pH ទៅឃើញលេខប្រមាណអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងប្អូនដោយសារគ្រឿងផ្សំនៅក្នុងឈុតសាប៊ូនេះគឺយើងថ្លឹងដោយជញ្ជីងអញ្ចឹងយើងអត់អាចកំណត់បានថា pH នៅលេខប្រមាណឲ្យពិតប្រាកដទេដោយសារជញ្ជីងពេលខ្លះយើងថ្លឹងទៅស្មើពេលខ្លះទៅរាងស្ទើរពេលខ្លះទៅក៏រាងលើសអញ្ចឹង pH វានឹងឡើងចុះទៅតាមនឹងអញ្ចឹងសម្រាប់បងប្អូនដែលផ្ដោតលើ pH ខ្ញុំណែនាំឲ្យបងប្អូនពេលដែលធ្វើបងប្អូនរំលែកទឹកខ្មៅទុកមួយចំនួនហើយនឹងកូស្ទិកទុកមួយចំនួនដូចគ្នាដើម្បីទុកបន្ថែមបន្ថយចំនួន pH នៅពេលចុងក្រោយដែលយើងចង់បានតែពេលដែលយើងធ្វើសាប៊ូហើយយើងវាស់ pH ឃើញប៉ុន្មានយើងចង់ដំឡើង pH យើងចង់បញ្ចុះ pH គឺយើងយកទឹកខ្មៅដែលយើងបានដកទុកកូស្ទិកដែលយើងបានដកទុកនោះមកថែមថយទៅតាមដែលយើងចង់បានហើយវីដេអូនៅក្នុងការវាស់ pH ដំឡើង pH ឬក៏បញ្ចុះ pH គឺខ្ញុំបានផុសយូរហើយដែរបងប្អូនអាចចូលរកមើលនៅក្នុងវីដេអូនៅក្នុងផុសមើលវីដេអូនៅក្នុងផុសបានអញ្ចឹងបងប្អូនធ្វើតាមដែលខ្ញុំរៀបរាប់ខាងលើមកគឺបងប្អូននឹងបាន pH ដែលបងប្អូនចង់បានប្រសិនបើបងប្អូនដែលរៀនធ្វើថ្មីថ្មីរៀនធ្វើអឺម្ដងតិចម្ដងតិចបងប្អូនអត់ទាន់ផ្ដោតលើការវាស់ pH ជាធំទេបងប្អូនអាចធ្វើតាមឈុតនេះអឺជាធម្មតាទៅមិនអីទេតែសម្រាប់បងប្អូនដែលផ្ដោតលើការផលិតសាប៊ូទ្រង់ទ្រាយធំឬក៏ចង់ឲ្យចេះច្បាស់ពាក់ព័ន្ធនឹងកម្រិត pH នៃសាប៊ូគឺបងប្អូនអាចធ្វើតាមដែលខ្ញុំរៀបរាប់ខាងលើមកបាទអរគុណច្រើន។